សួស្តីខ្ញុំបាទវ៉ាន់ថានហើយនិងបងឡូរ៉ាម៉ងថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនដែលបាននាំយកឧបករណ៍បុរាណខ្មែរមកសម្តែងនៅក្នុងកម្មវិធី AMS អូខេ let's go ជាមួយខ្ញុំBombay
កំសាន្តដល់ញាតិប្រុសស្រីThank you.
sắp khen thai khai bánh bố ra mây chân chay nắng ban chia sạch rồi bốn hào ra có học thả tâm ni bố bê bá chìa kiếm kê bần tay tôn chơi ban chia nát rạch lực mây
្លៀតចង់ដាច់ពោះស្លន់ពីខ្លះប្រឹងត្រដោមិននឹង5នាទីណាឈូងកុំទន់សោកក៏ចង់បោះបង់ផ្លូវជីវិតមិនចេះតែត្រង់ខំតម្រង់ស្វែងរកគូដៅកូនទុំលែខ្លួនឯងក្នុងបានដែលជ្រៅដែលកាត់មឡាតែមានដំបៅខ្សែតពោះជីវិតខ្ញុំរៀនកិនដោយសៀវមានរឿងសាយរឿងយំតែគុំគុំខ្លួនឯងក្នុងបន្ទុំអាចសម្រាកុំជុំស៊ូឡាហូអូអូកន្លងវិញកុំតន់អាអស់សង្ឃឹមទូលំបាកខ្លះយ៉ាងណាក៏នៅវាស្នាញញឹមជួយឲ្យយើងរីករាយកុំមានសំភារទម្លាក់បន្ទុកកុំដងក្រោកឡើងយ៉ាឡើងឲ្យតែនៅមានដង្ហើមមានឱកាសនៅតែអាចដល់បន្តតូតូយករឿងតាដងស្លាប់ហោះហើរទៅលើលំហស្រលងព្រៃមានកៅអីដូចខ្ញុំគុំតោខ្ញុំណែនាំលៀនសងដាច់ពោះស្លាំពីខ្លះប្រឹងត្រដោមិននឹង5នាទីឈូងកុំទន់សាកក៏ចង់បោះបង់ផ្លូវជីវិតមិនចេះតែត្រង់ខំតម្រង់ស្វែងរកគូដៃកុំទុំលែងខ្លួនឯងក្នុងបានដែលជ្រៅដល់កាត់មឡាតែមានដំបៅខ្សែតពោះជីវិតខ្ញុំរៀនកិនដោយសៀវមានរឿងសាយឬយំតែគុំខំខ្លួនឯងក្នុងបងទុំអាចសម្រាបោះចោលឲ្យអស់រឿងដែលស្មុគស្រវាសាប់រឿងដែលធ្វើឲ្យយើងរីករាយ